លោកអ្នកនាងបងប្អូនរួមជាតិជាទីគោរពការបោះឆ្នោតនឹងមកដល់នៅថ្ងៃទី28ខែកក្កដាឆ្នាំ2013ខាងមុខនេះហើយមានតែគណៈបកហ៊ុនសិនប៉ិចរៀបជានិយមប៉ុណ្ណោះដែលជាជំរើសដ៏ល្អរបស់បងប្អូនរួមជាតិបាទសូមអរគុណមីនសាយបោះឆ្នោតឲ្យគណៈបកហ៊ុនសិនប៉ិចគឺបោះឆ្នោតដើម្បីការពារនិងលើកកម្ពស់សិទ្ធិស្ត្រីគណៈបកហ៊ុនសិនប៉ិចជាគណៈបកតែមួយគត់ដែលមានមេដឹកនាំជាស្ត្រីទី1គឺសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីបុត្រីពៅរបស់សម្ដេចព្រះបរមរតនកោដ្ឋមានតែមេដឹកនាំស្ត្រីទេដែលយល់ច្បាស់ពីបញ្ហារបស់ស្ត្រីគ្នាឯងក្រោមការដឹកនាំរបស់សម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីគណៈបកហ៊ុនសិនប៉ិចប្រកាន់ខ្ជាប់នឹងដើរតាមកន្លងរបស់ព្រះរាជបិតាស្ថាបនិកក្នុងការបង្រួបបង្រួមសាសនាជាតិបោះឆ្នោតឲ្យគណៈបកហ៊ុនសិនប៉ិចដែលមានស្ត្រីជាមេដឹកនាំគឺបោះឆ្នោតដើម្បីកូនស្រីភរិយាអ្នកម្ដាយនិងលោកយាយរបស់បងប្អូនបានរស់នៅក្នុងភាពថ្លៃថ្នូរស្មើមុខស្មើមាត់ជៀសផុតពីការរើសអើងនិងប្រកាន់ភេទមានសមភាព gender នៅក្នុងសង្គមនិងលុបបំបាត់អំពើហិង្សាក្នុងគ្រួសារក៏ដូចជាក្នុងសង្គមបោះឆ្នោតឲ្យគណៈបកហ៊ុនសិនប៉ិចមានន័យថាកូនស្រីរបស់អ្នកភរិយារបស់អ្នកអ្នកម្ដាយរបស់អ្នកត្រូវបានជំរុញនិងលើកទឹកចិត្តចូលរួមក្នុងវិស័យនយោបាយចូលរួមសម្រាប់កិច្ចការសង្គមសូមអញ្ជើញទៅបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013នឹងបោះឆ្នោតជូនគណៈបកហ៊ុនសិនប៉ិចដែលមានលេខរៀងទី2ដើម្បីស្ត្រីជាមេដាជាតិគណៈបកហ៊ុនសិនប៉ិចធ្លាប់បានធ្វើសម្បទាននយោបាយដ៏ធំធេងដើម្បីតែសន្តិភាពឯកភាពជាតិនិងឯកភាពទឹកដីមិនឲ្យមានអបគមពុះចែកទឹកដីនិងបន្តភ្លើងសង្គ្រាមខ្មែរនិងខ្មែរតទៅទៀតគណៈបកហ៊ុនសិនប៉ិចបាននាំមកសន្តិភាពនិងការបង្រួបបង្រួមផ្សះផ្សាជាតិប្រជារាស្ត្រខ្មែររួចផុតពីសេចក្តីស្លាប់រងរបួសរងទុក្ខវេទនាព្រាត់ប្រាសនារីក្រុមគ្រួសារជាទីស្រឡាញ់បណ្ដាលមកពីសង្គ្រាមក្នុងឋានៈជាស្ត្រីមួយរូបមេដឹកនាំគណបកហ៊ុនសិនប៉ិចដឹងច្បាស់ពីទុក្ខវេទនារបស់ស្ត្រីដែលមានភារកិច្ចនិងទទួលការខុសត្រូវច្រើនក្នុងគ្រួសារនៅពេលដែលស្វាមីជាទីស្រឡាញ់ត្រូវចាក់ចេញទៅបាត់ដោយសារសង្គ្រាមស្ត្រីដែលទូជាមេគ្រួសារហេតុនេះស្ត្រីមិនចង់ឲ្យមានអំពើហិង្សានិងសង្គ្រាមជាដាច់ខាតគណៈបកហ៊ុនសិនប៉ិចក្រោមការដឹកនាំរបស់សម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីបុត្រីពៅរបស់ព្រះបិតាស្ថាបនិកគណៈបកប្រជារាស្ត្របានសុខសន្តិភាពបោះឆ្នោតឲ្យគណបកហ៊ុនសិនប៉ិចដែលមានលេខរៀងទី2គឺបោះឆ្នោតដើម្បីសន្តិភាពនិងស្ថិរភាពនយោបាយនិងសុវត្ថិភាពសង្គមបោះឆ្នោតឲ្យគណបកហ៊ុនសិនប៉ិចគឺការពារនិងលើកដំកើងរបបរាជានិយមរដ្ឋធម្មនុញ្ញនិងប្រជាធិបតេយ្យសេរីពហុបកគណបកហ៊ុនសិនប៉ិចបាននាំមកជាជាតិមាតុភូមិរបបរាជានិយមដែលជាទីកក់ក្តៅរបស់ប្រជារាស្ត្រក្រោមម្លប់រាជបល្ល័ង្កដែលហ៊ុនសិនប៉ិចអ្នករាជានិយមតែងបានគោរពសក្ការៈនៅក្នុងមូលដ្ឋានតស៊ូរបស់ខ្លួនរួមមានទង់ជាតិគណបកហ៊ុនសិនប៉ិចរក្សាអត្តសញ្ញាណរបស់ខ្លួនរហូតដល់បច្ចុប្បន្នក្នុងឋានៈជាភិក្ខុហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពក្នុងចំណោមភិក្ខុខ្មែរដែលនៅមានវត្តមានតែ2ប៉ុណ្ណោះគណបកហ៊ុនសិនប៉ិចដឹកនាំដោយកូនស្រីពៅរបស់ព្រះបរមរតនកោដ្ឋដែលជាព្រះបិតាស្ថាបនិកគណបកហ៊ុនសិនប៉ិចហើយនេះកូនត្រូវតែថែរក្សាកេរមរតកដ៏ថ្លៃថ្លានេះឲ្យបានគង់វង្សជាអំណះតគណបកហ៊ុនសិនប៉ិចជាគណបករាជានិយមដែលការពារនិងលើកកម្ពស់របបរាជានិយមបោះឆ្នោតឲ្យគណបកហ៊ុនសិនប៉ិចគឺបោះឆ្នោតដើម្បីបំបត្តិភាពក្រីក្រនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជារាស្ត្រគណបកហ៊ុនសិនប៉ិចជាគណបកដែលដើរតាមគន្លងមាគ៌ារបស់ព្រះបិតាស្ថាបនិកដែលធ្លាប់ទទួលជោគជ័យក្នុងការដឹកនាំសង្គមរាជនិយមដែលប្រជារាស្ត្រមានការងារធ្វើគ្រប់គ្នាមានមុខរបរដីស្រែចម្ការលំនៅឋានសមរម្យមន្ត្រីរាជការទទួលបានប្រាក់ខែខ្ពស់មានកិត្តិយសក្នុងការប្រកបការងារគណបកហ៊ុនសិនប៉ិចនឹងផ្ដល់កម្ចីឥណទានដោយការប្រាក់ទាបជូនមន្ត្រីរាជការដើម្បីមានលំនៅឋានសមរម្យដោយបង់រំលោះរយៈពេលយូរឆ្នាំ
គណៈបកហ៊ុនសិនពេជ្រនឹងលុបបំបត្តិនិងទប់ស្កាត់អំពើពុករលួយនៅគ្រប់លំដាប់ថ្នាក់ពីព្រោះអំពើពុករលួយនាំមកនៅអយុត្តិធម៌សង្គមធ្វើឲ្យបែកបាក់សាមគ្គីនិងឯកភាពជាតិនាំមកនៅការរើសអើងប្រកាន់វណ្ណៈគណៈបកហ៊ុនសិនពេជ្រនឹងជំរុញការចេញផ្ដាល់បានកម្មសិទ្ធិដីធ្លីជូនប្រជារាស្ត្រដែលមានដីធ្លីស្រាប់នឹងបែងចែកដីធ្លីជូនប្រជារាស្ត្រដែលគ្មានដីដាំដុះនិងដីលំនៅឋានព្រមទាំងផ្ដល់បានកម្មសិទ្ធិកាន់កាប់ផងគណៈបកហ៊ុនសិនពេជ្រនឹងផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគ្រប់អាយុតាមណត់តែក្នុងរយៈពេល3ខែឲ្យបានគ្រប់គ្រប់គ្នាគណៈបកហ៊ុនសិនពេជ្រនឹងចេញលិខិតឆ្លងដែនសម្រាប់ពលរដ្ឋដែលត្រូវធ្វើដំណើរទៅបរទេសដោយស្មើមុខនិងស្មើភាពគ្នាមិនឲ្យហួស3ថ្ងៃបន្ទាប់ពីបានបំពេញបែបបទរួចហើយដោយមិនយកកម្រៃសេវាក្រៅផ្លូវការជាដាច់ខាតរាល់លិខិតអត្រានុកូលដ្ឋានដូចជាសម្បត្តិកំណើតសៀវភៅគ្រួសារសៀវភៅស្នាក់នៅសម្បត្តិបញ្ជាក់អាពាហ៍ពិពាហ៍សម្បត្តិបញ្ជាក់មរណភាពជាដើមត្រូវផ្ដល់ជូនប្រជាពលរដ្ឋមិនឲ្យលើស2ថ្ងៃដោយមិនមានការយកកម្រៃសេវាក្រៅផ្លូវការជាដាច់ខាតគណៈបកហ៊ុនសិនពេជ្រចាត់វិធានការកាត់បន្ថយភាពស្មុគស្មាញចំពោះអ្នកជាប់ពន្ធរដ្ឋដូចជាបង់ពន្ធអចលនទ្រព្យបង់ពន្ធមធ្យោបាយដឹកជញ្ជូនបង់ពន្ធប្រាក់ចំណេញឡាដើម្បីបង្កើនចំណូលថវិកាជាតិបាទឆ្នោតឲ្យគណៈបកហ៊ុនសិនពេជ្រគឺលុបបំបាត់អំពើហិង្សាក្នុងគ្រួសារប្រយុទ្ធប្រឆាំងអំពើជួញដូរនិងកេងប្រវ័ញ្ចផ្លូវភេទស្ត្រីកុមារលុបបំបាត់ការសេពការជួញដូរនិងការចរាចរណ៍គ្រឿងញៀនគ្រប់ប្រភេទគណៈបកហ៊ុនសិនពេជ្រចាត់វិធានការពង្រឹងការអនុវត្តច្បាប់ដែលមានជាធរមានដើម្បីការពារសិទ្ធិកុំឲ្យមានការបំពានរំលោភនិងប្រើហិង្សានៅក្នុងគ្រួសារគណៈបកហ៊ុនសិនពេជ្រនឹងលុបបំបាត់ទប់ស្កាត់រាល់អំពើអបាយមុខដែលនាំមកនូវការបាត់បង់ភាពថ្លៃថ្នូរសង្គមរួមមានអំពើជួញដូរនិងកេងប្រវ័ញ្ចផ្លូវភេទស្ត្រីកុមារការសេពគ្រឿងញៀនគ្រប់ប្រភេទការជួញដូរនិងចរាចរណ៍គ្រឿងញៀនដែលជាគ្រោះមហន្តរាយចំពោះសង្គមបោះឆ្នោតឲ្យគណៈបកហ៊ុនសិនពេជ្រដើម្បីទទួលសេវាសុខាភិបាលដែលមានគុណភាពក្នុងនោះមានពង្រឹងនិងលើកកម្ពស់វិស័យសុខាភិបាលដោយលុបបំបាត់អំពើរើសអើងនិងទារសំណូកជាធ្នូនឹងការផ្តល់សេវាជូនប្រជាពលរដ្ឋសេវាសុខាភិបាលជាមូលដ្ឋានការសង្គ្រោះបន្ទាន់ត្រូវផ្តល់ជូនពលរដ្ឋដោយទទួលខុសត្រូវវិជ្ជាជីវៈកែលម្អទាំងកម្រិតគុណភាពនិងធនធានមនុស្សដែលរដ្ឋត្រូវផ្តល់ឧបករណ៍វិជ្ជាសាស្ត្រទំនើបមានគុណភាពនិងមានពេទ្យជំនាញដើម្បីព្យាបាលប្រជារាស្ត្រនៅក្នុងស្រុកជាជាងឲ្យប្រជារាស្ត្រទៅព្យាបាលនៅបរទេសបាទឆ្នោតឲ្យគណៈបកហ៊ុនសិនពេជ្រដើម្បីលើកស្ទួយវិស័យអប់រំគណៈបកហ៊ុនសិនពេជ្រចាត់វិធានការតឹងរឹងក្នុងការលុបបំបាត់ភាពអយុត្តិធម៌ក្នុងវិស័យអប់រំកិត្តគូផ្ដល់អាហារូបករណ៍សម្រាប់សិស្សនិស្សិតរៀនពូកែមានគោលនយោបាយធ្វើអន្តេសិកសម្រាប់ស្នាក់នៅដើម្បីរៀនបន្តដល់ឧត្តមសិក្សាផ្ដល់ប្រាក់កម្ចីឥណទានសម្រាប់ការសិក្សាដោយកាត់រំលោះនៅពេលរៀនចប់ផ្ដល់ការងារធ្វើក្នុងរយៈពេលយូរចំពោះគ្រួសារដែលមានសមាជិកច្រើនគណៈបកសិនពេជ្រមានគោលនយោបាយជួយទំនុកបំរុងដើម្បីគ្រួសារមានលទ្ធភាពបញ្ជូនកូនទៅរៀនសូត្របានគ្រប់គ្នាបោះឆ្នោតជូនគណៈបកហ៊ុនសិនពេជ្រដើម្បីលើកកម្ពស់វិស័យសង្គមគិច្ចសិនពេជ្រមានគោលនយោបាយលើកកម្ពស់វិស័យសង្គមគិច្ចដោយគិតគូរផ្ដល់ប្រាក់សមរម្យសម្រាប់មន្ត្រីចូលនិវត្តន៍អ្នកបាត់បង់សមត្ថភាពពលកម្មជនពិការជនចាស់ជរាដោយគ្មានរើសអើងនិងប្រកាន់បព្វពូជាដាច់ខាតពង្រឹងការផ្ដល់សេវាសង្គមគិច្ចជូនប្រជាពលរដ្ឋជាគោលដៅឲ្យបានឆាប់រហ័សទៀងទាត់និងគ្មានទាកម្រៃសេវាក្រៅផ្លូវការជាដាច់ខាតសូមអញ្ជើញទៅបាទខែកឆ្នាំ2013ដោយបោះឆ្នោតឲ្យគណៈបកហ៊ុនសិនពេជ្រដែលមានលេខរៀងទី2ដើម្បីផលប្រយោជន៍របស់បងប្អូនផ្ទាល់គឺសន្តិភាពស្ថិរភាពនយោបាយការអភិវឌ្ឍនិងជីវភាពទូទាដោយសម័យសង្គមរាស្ត្រនិយមអ្នកគ្រប់គ្រងទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីយើងថ្ងៃនេះបាទបងប្អូន
ានមានទីជាច្រើនកុះកដល់ពេលដំណើរខ្លួនយុហកាត្រាយុគរងារការឃោសនាបោះឆ្នោតនៅលើទឹកដីខេត្តបន្ទាយមានជ័យយើងនេះដែលជាសក្តិភាពបង្ហាញនៅឆន្ទៈដ៏មោះមុតបំផុតក្នុងការគ្រប់គ្រងដ៏ពេញទំហឹងចំពោះគណបក្សហ៊ុនសែនបៃគណបក្សហ៊ុនសែនបៃកម្មជនយើងទាំងអស់ដែលបានមកចូលរួមក្នុងពិធីដង្ហែក្បួនព្យុហយាត្រានាពេលនេះសូមជូននូវសេចក្តីអំណរគុណនិងកោតសរសើរយ៉ាងស្មោះស្ម័គ្រជូនចំពោះបងប្អូនជនរួមជាតិនិងសាធារណជននៅក្នុងក្រុងសិរីសោភ័ណ្ឌដែលបានស្វាគមន៍តកក្រៅនិងគាំទ្រចំពោះគណបក្សហ៊ុនសែនបៃដែលជាគណបក្សរាជជនិយមមានហ៊ុនសែនបៃគឺមានសន្តិភាពជាយូរបើគ្មានសន្តិភាពទេបងប្អូនរួមនៅទាំងក្តីបារម្ភភ័យខ្លាចនិងប្រឈមទុក្ខវេទនាគ្រប់បែបយ៉ាងនិងគ្រប់ពេលវេលាពីព្រោះសង្គ្រាមរងមកនៅវិសនកម្មការបំផ្លិចបំផ្លាញទាំងទ្រព្យសម្បត្តិនិងអាយុជីវិតគុណសិបនេះឯងគណបក្សណាលើកំកោព្រះពុទ្ធសាសនាឡើងវិញគណបក្សណាលើកំពស់សិទ្ធិសេរីភាពនារីកម្ពុជាជ័យយុវនារីកម្ពុជាជ័យយុវកម្ពុជាបាទជុំសមាជិកបោះឆ្នោតឲ្យគណបក្សហ៊ុនសែនបៃដែលមានលេខរៀងទី2គឺបោះឆ្នោតដើម្បីសន្តិភាពនិងស្ថិរភាពនយោបាយនិងសុវត្ថិភាពសង្គមបោះឆ្នោតឲ្យគណបក្សហ៊ុនសែនបៃគឺការពារនិងលើកដំកើងរបបរាជានិយមរដ្ឋធម្មនុញ្ញនិងប្រជាធិបតេយ្យសេរីពហុបក្សសូមអញ្ជើញទៅបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013ដោយបោះឆ្នោតឲ្យគណបក្សហ៊ុនសែនបៃដែលមានលេខរៀងទី2ដើម្បីផលប្រយោជន៍របស់បងប្អូនផ្ទាល់គឺសន្តិភាពស្ថិរភាពនយោបាយការអភិវឌ្ឍនិងជីវភាពទូទាដោយសម័យសង្គមរាស្ត្រនិយមដើម្បីការពារជាតិសាសនាព្រះមហាក្សត្រ